tới ghê nhờ tới ơ ơ ơ ឥឡូវនេះក៏មកច្រកទៅជីកទីកត្រកទៅកោះឥឡូវនេះក៏បានដល់កន្លែងដែរក៏ហ្នឹងហើយយើងលើកច្រកដល់ទុំដឹកគុណទុំទៀតតែតែមនុស្សមកកាមមិនអត់មានទៅផងយើងលុកច្រើនផងដូចមុនដែរត្រឡប់ទៅវិញកំពុងតែត្រឡប់ទៅវិញសត្វាពីThank you.
ាហ្នឹងគឺជាកន្លែងដែលគេទូកណាលេងលេងទៅតាមឆ្នេរសមុទ្រច្រើនមនុស្សច្រើនមែនទែនឆាតទៅមកប្រភពអ្នកខ្លាចយើងហ្នឹងហើយតោះខ្ញុំមកដើរទៅណោតិចបងពាក់មកជើងហើយជាប់ជើងនេះគឺគឺអត់គេយកលុយអត់គេយកលុយអត់គេយកលុយកន្លែងកំសាន្តគេកន្លែងណាវ៉ៃរីសតលុយច្រើនហើយយើងវាយឆាឆាន់ហើយបាត់ទីបោះវានោះស្អាតនៅនោះវិញណែអានេះកន្លែងវិញលុបជុំណែតោះមើលផងតាវាយរិះសតខ្ញុំនៅចាំណានេះគឺកន្លែងសង់បន្តែទីនោះនៅហៅវាយរិះសតបន្តែដោទៅនៅខាងនៅលុក្រីអូសង់នៅលុក្រីរិះសតទៅនោះវិញកន្លែងនោះគឺមានកន្លែងទឹកមួយមានប្រព័ន្ធបច្ចុប្បន្នឲ្យច្រើនដែរវ៉ាគេទៅឆោនោះគេទៅឆោនោះគេចិនដំណើរបន្តទៅទៀតក្រុមយត្រាក៏
ដំណើរទៅវត្តខ្មែរគឺយើងនឹងចេញដំណើរទៅពីទៀតបងនោះគឺការធ្វើដំណើរទៅកាន់ពិធីខ្មែរបងនោះចាប់ផ្ដើមឡើងចេញពីកន្លែងឆាន់ហើយយើងជួយវត្តពោធិទីបារាមកោះត្រល់សមាគមពុទ្ធសាសនានៅវៀតណាមឥឡូវមកដល់វត្តខ្មែរទៅឡើងទៅលើយើងទៅឡើងទៅលើផងដល់វត្តខ្មែរយើងឡើងទៅវត្តមកកៅវិញមកចត់ដល់ហើយតានេះនេះឡើងមកវត្តខ្មែរតំណាងយាយហួយមកដែរខ្ញុំណាស់ឈ្មោះហួយហួយតំណាងដល់ស្ទងពោះអ្នកណាថាញ៉ែហួយហួយមែនតោះហួយហួយកុំឲ្យដាក់អសោះមានកូនកាចអាម៉ាហួយមែនមែនតែនិយាយត្រូវមែនណាអត់ទេអ្នកណានិយាយអីហួយគាត់បោកប៉ាវ៉ាវ៉ានោះអូយមានកូនរំដាក់ឈ្មោះហួយកាចចោលវាយឯងកូនចានេះកាចអត់យាយញុំហួយកាយអត់ចាយាយមែនណាកាមុនគាត់កាយអត់ចាញុំហួយប៉ណ្ណឹងលោកម្ចាស់តែចាត់អត់អញ្ចឹងឯងតែមាត់ទៅឯងអាចគាត់គាត់ដល់នេះដល់វត្តនៅទីនោះនឹងវត្តវត្តខ្មែរនេះមកដល់វត្តខ្មែរបងញុំហួយគាត់មកនេះចូលកាមុនយើងគេហែបីដកឲ្យកាមុនឯងលេចបាត់ហើយអត់ហើយលោកម្ចាស់ចាំអូមកដល់វត្តខ្មែរនៅកោះត្រល
បៃមានបៃផ្លោប្រំបៃទៅជួយបាត់បាំងមានខាងហាត់ទៀងហ្នឹងខែខ្លួនចុះមកហ្នឹងនៅហើយ59តណាបានកំណត់ណានៅដល់ពេញហ្នឹងហាត់ទៀងហ្នឹងតហ្នឹងបាទហាត់ទៅហ៎ហើយយើងងាំខាងក្រៅហាត់តែណាណាកំណត់ណាអូកំណត់ហ្នឹងចាំចិត្តសោះមកតែរត់ណាមកវាយហ្នឹងសោះមកជាមួយវាខ្ញុំចិត្តសោះបាទត្រង់អូមួយទីតានេះខ្វះមិនកែពេញហ្នឹងឡានអត់ស្លាប់ហ្នឹងវត្តម៉ែនៅកោះត្រង់គាត់មកចូលបន់ហើយបានចូលបន់ដើម្បីការសាងសង់នៅទីនេះផងដែរចឹងក៏មានញោមគាត់បោះសັ້ນជ្រះថ្លាអនុមោទនាបងប្អូនអនុមោទនាបានញាតិញោមគាត់ចូលរួមក្នុងកម្មវិធីបាទទីយាមមោលេសយានាមនោកម្មံបណៃទីតេបតាកេតាបតាកេតាលិកាតវាដលតានតតេបតាកេណេមិនឲ្យចប់ទៅវិញហ្នឹងគាត់នេះចប់ទៅវិញបងអឺមិនជាហើយមកនៅអត់ជំជាគេណាឡូកោះត្រាល់តើនោះភ្នំហ្នឹងញ៉ាំញោមណោភ្នំចុះទៅក្រមប៉ណ្ណើបានប៉ណ្ណឹងឯងវត្តយើងវត្តខ្មែរយើងនេះទៅលើទៅលើទៅលើនេះទៅលើបាទនេះចុះមកវិញទៅមកនៃគេធ្វើដបងអកន្លែងណាកន្លែងដបងអានេះមានរូបព្រះនេះឆ្លាក់រូបព្រះព្រះព្រះទងសាអ៊ីមរូបព្រះនេះនេះរូបតាប់រូបទងសាអ៊ីមអូនេះតាកបោនេះរូបរបស់ហើយខ្លៃដែរមិនដឹងថាដែរមើលយើងទៅលើទៅមើលនោះនេះនេះស្រេចអូមានប្រៃយុទុប្រៃណាស់ទៅណាស់
lên đi. Đi nhìn vào như nào. Thank you.
ឲ្យផ្លាក់គេទៅទិញមួយកាត់អូខ្ញុំមានមួយកាត់កាត់តែយើងគេអីខ្ញុំថានេះកន្លែងតែគេគេស្រស់ស្អាតបាទហើយមានកន្លែងទីសំដែងច្រើនកន្លែងទីសំដែងហ្នឹងហើយបបនេះកន្លែងគេសំដែងដល់លើនេះកន្លែងទីទូThank you.
ទស្សនានៅកន្លែងរូបចម្លាក់ធំធំដែលមានគេដាក់បាញ់ទឹកបាញ់អីចឹងទៅនឹងគឺមានកន្លែងគេហាគាគេស្អាតស្អាតបាទនឹងគឺគេរៀបចំបានល្អបាទកន្លែងហ្នឹងកន្លែងសួនខាងមុខបាទហ្នឹងហើយចឹងទស្សនាទាំងអស់គ្នាបាទyou
ជួលគេប៉ុន្តែនេះមកជួលម៉ូតូចាស់ហាងគេឲ្យជិះសិនគេអាចជួលអូឡូស្ងាត់ចាស្ងាត់ខាងគេមកគេគោះអកន្លែងនេះគឺគេសំដែងបែបការរកទឹករំគេមានភ្លើងខ្វាបាញ់អញ្ចឹងណាហើយគេបង្ហាញពី culture របស់គេការរស់នៅរបៀបរស់នៅរបស់ប្រជាជនរបស់គេនៅក្នុងទឹកហ្នឹងហ្មងហ្នឹងហើយមានការសំដែងមានទូកមានអីអញ្ចឹងទៅប៉ុន្តែឆ្ងាយពេកមើលមិនឃើញនៅបានត្រឹមប៉ុណ្្នឹងឯងណានឹងគឺគេសំដែងពី culture វប្បធម៌របស់គេណាការរស់នៅនៃជនជាតិវៀតណាមនឹងគេសំដែងហ្នឹងហើយណាឥឡូវនេះមកដល់ឡាស្គីវិនមកទៅមើលមកហួយបានប៊ីនដឺតោះបានហ្នឹងនេះយកយោមជឿនមកនៅខាងមកនោះគេនោះកន្លែងគេមកទៅមកទៅអូគេទៀតបត់ជុំគ្នាឡើងនេះគឺរូបភាពបត់ជុំគ្នាខ្លាញ់ខ្ញុំអ៊ីអ៊ីស្អីស្អីណាកន្លែងគេបត់បត់ជុំណានេះគឺនៅកន្លែងទឹកធ្លាក់ហ្នឹងបើចិត្តពេកាំងចឹងហ៎អើញ៉ាំអូហាប់គីឡូកាននេះឥឡូវចាំមើលអសែនឲ្យតាមញោមចាំមានព្រឹត
ូលទៅមើលខាងក្នុងហ្នឹងគេលក់សពតលក់សពតថ្លៃដែរយើងបានមើលតែពីក្រៅតែអត់បានចូលទេគេលក់សពតណាមកទោះសំណាងហើយថតរូបកន្លែងនេះបងថាគៀជុំវិញនេះស្អាតស្អាតមកគេនេះតែឆ្នៃបាទទីកន្លែងនេះថតជុំវិញអាគៀរូបរួចនឹងចេញដំណើរទៅមួយកន្លែងទៀតដែលបានតាមដានទស្សនាវីដេអូដែលខ្ញុំកណាត់អាភិបព្រមទាំងពុទ្ធបរិស័ទនៅប្រទេសខ្មែរនិងបកណាគុនចាស់គ្រប់ព្រះអង្គដែលបានមកទស្សនានៅកោះត្រល់
ឥឡូវនេះក៏ដល់ពេលវេលានឹងត្រឡប់ទៅវិញហើយក៏ត្រឹមពេលវេលានឹងចប់ថតជុំគ្នាហើយក៏សូមខន្តីអភ័យទោសក្រែងលោកបើមានការកំហុសខុសឆ្គងយ៉ាងណាក៏សូមខន្តីសូមអរគុណសូមចម្រើនពរលា Thank you